1ម៉ែ40ជាងក៏1ម៉ែ8 10ខ្ញុំសុំមើលបាតដៃតិចមក OK ខិតមកមុខតិចអូបាតដៃល្អទៀតមានបញ្ជ្រុយសងខាងទៀតណាបញ្ជ្រុយនេះចិត្តទលាយណានិស័យបាតដៃល្អភាសាក៏3មនុស្សឆ្នាំ1ម៉ែនិស័យបាតដៃល្អមានផ្ទះប៉ុនណាមានគេពីឪពុកម្ដាយចែកប៉ុន្តែជាមនុស្សខំប្រឹងណាស់ណាព្រោះតាមនិស័យបាតដៃនិងខ្សែជីវិតនេះវិញគេថាជាមនុស្សស្រីនិស័យដូចជាមនុស្សប្រុសមានភាពអង្អាចក្លាហានជាមនុស្សឧស្សាហ៍ព្យាយាមមានចិត្តមេត្តាចំពោះអ្នកដតីតែខ្សែនេះបន្ទាត់ដាច់នេះបានន័យថាចិត្តដាច់ណាស់ដូចមនុស្សប្រុសចឹងណាគេថាធ្វើអីគឺធ្វើអីតែថាមិនធ្វើគឺមិនធ្វើឯណាគេហៅថាការសម្រេចការសម្រេចការងារតូចធំក៏អញ្ចឹងដែរគឺមកចត់ណាមួយដឹងមួយពីរដឹងពីរតែបើសិនជានិយាយជាមួយគេហើយទៀងត្រង់តែគេមានចិត្តកលេចកលុចគឺថ្ងៃក្រោយលែងរកស៊ីមួយម្នាក់ហ្នឹងហើយណាចាទោះចំណេញប្រមាណទៀតក៏អត់ទៅជាមួយដែរណាមនុស្សឆ្នាំ1ម៉ែជាមនុស្សសម្ដីត្រង់ណានេះតាមនិស័យដៃណាវាសនាកូន4ណាបាតដៃនេះកូន4ណាណាដំណើរជីវិតទៅថ្ងៃមុខមានសញ្ញាគេហៅសញ្ញាខ្វែងនៅល្អឯកគេហៅថាជាមនុស្សមានទុកសំពាយប៉ុនណាយើងមានទុកមានមានសំពាយប៉ុនណាណាចាអញ្ចឹងសំពាយប៉ុនហ្នឹងបានន័យថាអាចឆ្លងឲ្យយើងទៅរកត្រើយទួយើងកើតនៅចំជីវិតគ្រួសារខ្សត់ក្រត់ក៏ដោយបានថាគ្រួសារយើងកើតមកមួយជុំក៏ដោយតែយើងនឹងផ្លាស់ប្ដូរជីវិតខ្លួនឯងទៅជាអ្នកមានបានតោះខ្ញុំនិយាយហ្នឹងចាអាចពីអ្នកក្រទៅជាតកែឬមួយពីតកែคล้ายទៅជាសទ្ធិតាមបុណ្យវាសនាដែលយើងខំប្រឹងខ្លួនឯងណាតែគ្រាន់ថាខ្ញុំរៀងនេះតិចណាខ្សែបាត់ដៃនៅរឿងអភ័ព្វបន្តិចបានថាភ័ព្វគូណាយើងអាចនឹងជួបរឿងគូមិនសមបំណងឬមួយការដែលរួមរស់នៅជាមួយគ្នាហើយមនុស្សប្រុសហ្នឹងអាចនឹងពឹងផ្អែកលើយើងច្រើនជាងឬមួយយើងហត់ជាងណាត្រូវអត់កុំខឹងណាពេលត្រូវនោះនេះសោចចាគេហៅថាសម្រាប់ការតូចធំគឺនៅលើខ្លួនយើងហើយណាចាបើថាបងឯងមិននិយាយទេបងឯងមិនមាត់ទេអង្គុយចាំនៅនឹងអត់ហ៊ានសម្រាប់ចិត្តទេណាគេហៅថាបាត់ដៃមនុស្សប្រុសចាលុយកាក់ដើរហើចាយវាយមិនចាញ់គេទេណាមិនឲ្យចាញ់ចិត្តមនុស្សប្រុសទេនិយាយថាខ្លួនត្រីតែចិត្តដូចប្រុសបើមានលុយមានកាក់ណាចាយតលាយណាតែបើត្បៀតត្បៀតម៉ែត្បៀតអីណាចិត្តល្អហៅថាបើមានគេមកពឹងពាក់ថ្នាក់ត្រៃនិស័យបាត់ដៃនឹងចិត្តកំណត់នេះមាត់ថាទេតែអាចិត្តនឹងចិត្តអត់ដាច់ទេហើយបើជួយយកកសាគេហើយអាឆ្នាំ1ម៉ែហ្នឹងច្រើនតរងគ្រោះមិនជួយគេក៏ខុសអាមិនជួយគេក៏ខុសយល់ខ្ញុំនិយាយហ្នឹងតែអាចិត្តហ្នឹងមាត់ថាអើអញលែងជួយអាណាទៀតហើយចាប់ថ្ងៃទៅអញលែងធ្វើប៉ុនអាណាលែងអីទៀតតែអាក្តីមេត្តាប៉ុនយើងផុសពីអតីតជាតិណាវានៅតែជួយគេចានៅតែចង់ជួយគេតែខ្ញុំនៅតែផ្ដល់យោបល់ថាឲ្យជួយដល់ដែរព្រោះអាហ្នឹងវាជាប៉ុនរបស់យើងវាជួយអ្នកហ្នឹងមិនដឹងគុណតែអ្នកផ្សេងមកវាដឹងគុណចាយល់ខ្ញុំនិយាយហ្នឹងចាទោះអ្នកហ្នឹងមិនឲ្យបំណងប្រាថ្នាមកយើងតែនឹងមានអ្នកផ្សេងមកឲ្យបំណងប្រាថ្នាយើងអញ្ចឹងយើងមិនបាច់ទោសចិត្តទេព្រោះមិនបើយើងកើតមកវាមានប៉ុនពីអតីតជាតិចឹងមកហើយចាសំចាប់អឺរយៈពេលប្រហែលឆ្នាំនេះឆ្នាំ1ម៉ែណាឆ្នាំ1ម៉ែប្រហែលឆ្នាំនេះគេហៅថាកាក់កបល្អប្រសើរប៉ុន្តែឲ្យថាលេចធ្លោមិនតាន់ទេអាចនឹងមានភាពហត់នឿយច្រើនឬមួយក៏ជាមនុស្សស្រីដែលអាចចាក់ចែងពីស្រុកកំណើតតាំងវ័យក្មេងតស៊ូអំណប់ព្យាយាមតាំងពីក្មេងមកដល់ប៉ុណ្ណេះបងអាចនឹងខ្វះភាពកក់ក្ដៅច្រើនឬមួយមិនសូវជាមានការថ្នាក់ថ្នមលងលោផ្ដល់កម្លាំងចិត្តដូចជាអ្នកដតីទេច្រើនតែជាមនុស្សឯកោបើគេមើលមកខាងក្រៅថាយើងសប្បាយរីករាយជាមនុស្សស្រីដែលរឹងមាំជាមនុស្សស្រីដែលគេហៅថាមិនបាច់មានអ្នកណាមកផ្ដល់កម្លាំងចិត្តថ្នាក់ថ្នមតាមពុទ្ធតែយើងនឹងចង់បានខ្លាំងតែវាអត់មានយល់និយាយហ្នឹងពេលដែលគេលំបាកយើងជួយប្រឹក្សាជួយផ្ដល់យោបល់ជួយទូមានណាចាមកទាំងអស់មិនថាកូនក្មួយសាច់ញាតិបងប្អូនទេតែពេលដែលយើងលំបាកអត់មានណាប្រឹក្សាមួយយើងចេញទេសួរថាហេតុអីហេតុអីបានអញ្ចឹងអត់កុំតូចចិត្តយើងជាមេដឹកនាំហើយអញ្ចឹងពេលមេនឹងវាខ្សោតវាលំបាកហើយវាមិនដឹងអាកូនណាវាជួយយើងកើតទេយល់ខ្ញុំនិយាយហ្នឹងចាចង់មានតែខំមាត់សកត់ចិត្តយំក្នុងបន្ទប់នេះឯងទៅយល់ខ្ញុំនិយាយហ្នឹងពេលខ្លាំងហត់នឿយហេតុអីពេលដែលអញពិបាកអញយំអញហូរទឹកភ្នែកហេតុអញរកអ្នកម្នាក់បើប្រឹក្សាជួយមិនបានដោយសារអ្នកដែលប្រឹក្សាយើងវាសិតតែកូនចៅយើងហ្នឹងវារកអ្នកប្រឹក្សាទៅឲ្យរួចទៀតណាចេញទឹកភ្នែកណាទៅចិត្តខ្លួនឯងតែទៅចិត្តចឹងអត់ហើយខ្ញុំនិយាយត្រង់ អត់ទេពេលខ្លះទៅចិត្តចឹងតែចាប៉ុន្តែគាត់ថាជាព្យាយាមថា OK យើងមេដឹកនាំយើងត្រូវតែប្រឹងទៀតគ្រប់កន្លែងទាំងអស់ ហ្នឹងហើយហ្នឹងដូចខ្ញុំនិយាយមែនទេចាទោះសង្កថាទឹកភ្នែកម៉ាត់ម៉ាត់ហើយចេញពីបន្ទប់មកជួយទឹកភ្នែកស្អាតនៅតែញឹមណាស់គេហើយសួរថាថ្ងៃថ្ងៃពិបាកអត់ខ្ញុំនិយាយថាពិបាកតែនៅមើលមុខគេអ្នកតីគេថាថ្ងៃរឹងមុខមកបងឯងជាមនុស្សស្រីអត់ទុនជ្រាយមនុស្សស្រីអត់ចេះយំជាមនុស្សស្រីដែលក្លាហានតែសម្រាប់ខ្ញុំខ្ញុំថាបងគឺជាមនុស្សស្រីដែលមានតចរិតបើកូនក្មេងអញ្ចឹងគឺត្រូវការមនុស្សមកថ្នាក់ថ្នមផ្ដល់កម្លាំងចិត្ត។